ស្វាគមន៍មកកាន់ Channel ខ្មែរ New Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមលំអរកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនាបាទថ្ងៃនេះខ្ញុំបាទមានព័ត៌មានអាប់ដេតថ្មីមួយទៀតហើយដែលទាក់ទងទៅនឹងទិដ្ឋភាពអបសកុនកញ្ញាក្រេតចាន់ទឹកក្បុំ3ប្រទេសបារាំងហូឡង់និងបែលហ្សិកបាទជួយយើងតាមដានទាំងអស់គ្នាតារាចម្រៀងអបសកុនកញ្ញានិងស្វាមីលោកអឹងសុកលីដែលបានដឹកដៃគ្នាទៅក្រេតចាន់ទឹកក្បុំឬហានីមូននៅឯទីក្រុងប៉ារីសប្រទេសបារាំងដោយសបាយមួយអស់ដៃពួកគេគេងបន្ទប់សន្តាគារដាម៉ាទីនដែលអាចគយគន់មើលប៉មទូអែហ្វែលនិងទិដ្ឋភាពជុំវិញទីក្រុងប៉ារីសនោះពេលនេះគូស្នេហ៍មួយគូនេះបានដឹកដៃគ្នាបង្ហោះទៅដើរលេងកំសាន្តនៅឯពីរប្រទេសបន្ថែមទៀតគឺទៅដល់ទីក្រុងប្រ៊ុសែលប្រទេសបែលហ្សិកនិងទីក្រុងអាំស្ទើដាំប្រទេសហូឡង់ផងដែរអោបសកុនកញ្ញាបានបង្ហាញការស្រឡាញ់ពេញបេះដូងដល់ស្វាមីរបស់នាងលោកអឹងសុកលីដែលផ្ដល់ភាពកក់ក្ដៅឲ្យនាងទាំងជីវិតអាពាហ៍ពិពាហ៍និងការចេញទៅក្រេតចាន់ទឹកមុំឬហានីមូនដល់ទៅ3ប្រទេសផ្សេងគ្នានេះទើបធ្វើឲ្យនាងបង្ខំចិត្តមិនទទួលការជ្រៀងសម្ដែងភ្លាមភ្លាមឡើយក្រោយពេលរៀបអាពាហ៍ពិពាហ៍ភ្លាមភ្លាមនោះបាទទោះជាមានបណ្ដាក្រុមហ៊ុនជាច្រើនបានទទួលឲ្យនាងជ្រៀងកម្មវិធីរបស់ពួកគេតាំងពីក្រោយរៀបការហើយភ្លាមភ្លាមក្តីអ្នកគាំទ្រតារាចម្រៀងអោសកុនកញ្ញាបានថ្លែងសារជូនពរនាងឲ្យចាប់ដៃគ្នាជាមួយស្វាមីបានសុភមង្គលជារៀងរហូតខណៈដែលពេលខ្លះទៀតជូនពរឲ្យអ្នកនាងឆាប់មានកូនប្រឡែងលេងឆាប់ឆាប់ទៀតផងស្របពេលដែលនាងកំពុងតែដើរកំសាន្តយ៉ាងសប្បាយនៅឯក្រៅស្រុករយៈពេលជិត2សប្តាហ៍កន្លងមកនេះដែលឡាយអោសកុនកញ្ញាវិញបានថ្លែងអរគុណដល់ Fan របស់នាងដែលតែងតែតាមដានពីជីវិតសិល្បៈនិងជីវិតស្នេហារបស់នាងរហូតមកទើបក្រាន់តែដល់បារាំងភ្លាមសកុនកញ្ញាបានបង្ហាញឲ្យអ្នកគ្រប់គ្រងរបស់នាងបានឃើញអំពីទីតាំងនៃបន្ទប់គេងនិងបន្ទប់ទឹកដែលនាងស្នាក់នៅជាមួយស្វាមីថែមទៀតផងអ្នកស្រីអិនខាច់ជាម្ដាយរបស់អប់សកុនកញ្ញាមិនលើកទូរស័ព្ទឡើយកាលពីពេលថ្មីថ្មីនេះទើបមិនអាចសុំការអនុញ្ញាតបានទេថាតើពេលណាដែលអប់សកុនកញ្ញាវិលត្រឡប់ពីដំណើរកំសាន្តក្រេតចាន់ទឹកភូមិនៅឯក្រៅប្រទេសនិងចាក់ក្បាលមីក្រូហ្វូនឡើងឆាកសារជាថ្មីវិញប៉ុន្តែតាមបុគ្គលិកនៅហងមាសបានបង្ហាញឲ្យដឹងថាសកុនកញ្ញាអាចនឹងបន្តអាជីពច្រៀងហើយបង្ហាញខ្លួនដោយដើមវិញនៅដើមខែមិថុនានេះព្រោះថាពេលនេះក្រុមហ៊ុនជាច្រើនបានតាក់ទងឲ្យនាងច្រៀងតាមកម្មវិធីជាច្រើនតែសម័យខ្លួនចង់សម្រាប់លំហែកាយសិនព្រោះទើបតែរៀបការហើយថ្មីថ្មីអញ្ចឹងពួកគេត្រូវការដើរលេងអបសកុនកញ្ញារៀបការជាមួយលោកអឹងសុកលីកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2019បន្ទាប់ពីពួកគេបានស្វែងយល់ចិត្តគ្នាអស់រយៈពេល8ឆ្នាំមកមកគលការរបស់សកុនកញ្ញាត្រូវបានគេចាត់ទុកថាធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ជាងគេព្រោះតែមានការអញ្ជើញចូលរួមពីសំណាក់សម្ដេចនាយករដ្ឋមន្ត្រីនិងសម្ដេចជំទាវរួមទាំងថ្នាក់ដឹកនាំខ្ពស់ខ្ពស់មួយចំនួនទៀតក្រោយរៀបការសកុនកញ្ញាបានក្លាយទៅជាប្អូនថ្លៃទៅកែហងមាសលោកអង្ញាអឹងឆៃងួនខណៈដែលស្វាមីរបស់នាងលោកអឹងសុកលីគឺជាអ្នកគ្រប់គ្រងទូរទស្សន៍ហងមាសទាំងមូលទើបធ្វើឲ្យមានការលើកឡើងថាសកុនកញ្ញានឹងកាន់តែមានឥទ្ធិពលនៅហងមាសថែមទៀតជាមិនខានពេលដែលមានប្តីរួចហើយបាននេះគឺជាទិដ្ឋភាពដំណើរកំសាន្តរបស់តារាចម្រៀងអប់សកុនកញ្ញាជាមួយនឹងស្វាមីដែលបានអ្នកទាំងពីរបានធ្វើដំណើរកំសាន្តទៅឯបាស3ប្រទេសឯណោះដើម្បីធ្វើការក្រេតចាន់ទឹកភូមិក៏ដូចជាធ្វើការដើរលេងកំសាន្តក្រោយពីរៀបការរួចបាទក៏សូមជូនពរឲ្យអ្នកទាំងពីរទទួលបានបត្រាបត្រីឆាប់ឆាប់ខាងមុខនេះផងដែរបាទចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទអីយ៉ាយូរីបោះទុន $100,000រស្ស៊ីនាំចូលគ្រឿងសម្អាងពីកូរ៉េបាទចឹងយើងតាមដានទាំងអស់គ្នាម្ចាស់បតរំតយតារាចម្រៀងសេនយូរីហៅយូរី
របស់ផលិតកម្មសាន់ដេបានត្រៀមដាក់ទុនរហូតដល់ក្បែរ100,000 ដុល្លារដើម្បីបង្កើតមុខរបរផ្ទាល់ខ្លួនដែលតាក់ទងទៅនឹងការនាំចូលគ្រឿងខុសស្មិចតិចពីប្រទេសកូរ៉េក្រោយពេលដែលនាងបានសិក្សាទៅលើការរកស៊ីមួយនេះអស់រយៈពេលជាច្រើនឆ្នាំមកប៉ុន្តែការសម្ពោធមុខចំនួនថ្មីរបស់យូរីនៅមិនទាន់បានកំណត់ជាផ្លូវការនៅឡើយទេដែលនាងថាយ៉ាងយូរណាស់ក្នុងកំឡុងខែកញ្ញាឆ្នាំ2019នេះនឹងចេញជាផ្លូវការហើយយូរីបានឲ្យដឹងថានៅខែកក្កដាខាងមុខនេះខ្ញុំចុះទៅកូរ៉េមើលរោងចក្រផលិតគ្រឿងខុសស្មិចតិចដែលផ្ទាល់ដើម្បីយកមកលក់នៅស្រុកខ្មែរយើងតែម្ដងតាមពិតទៅខ្ញុំបានសិក្សាលើមុខរបរមួយនេះជាយូរណាស់មកហើយព្រោះអីខ្ញុំបានចេញទៅច្រៀងនៅឯកូរ៉េជាញឹកញាប់ហើយមានគេណែនាំឲ្យស្គាល់ផលិតផលទាំងនោះខ្ញុំបានតេស្តយកវាមកប្រើពេញមួយឆ្នាំឃើញថាល្អមែនអញ្ចឹងខ្ញុំនឹងទៅមើលម្ដងទៀតនៅកំឡុងខែកក្កដានេះហើយចំពោះការនាំចូលនឹងបើកលក់ជាផ្លូវការក៏ចាប់ផ្ដើមនៅក្នុងពេលឆាប់ៗខាងមុខនេះផងដែរយ៉ាងយូរណាស់ខែកញ្ញានឹងឯងខ្ញុំដឹងថាផលិតផលពីកូរ៉េថ្លៃខ្លាំងជាងនៅថៃតែយើងចង់បានរបស់ល្អខ្ញុំសុខចិត្តយកចំណេញតិចចុះក៏បានដែរយូរីបានបន្តថាការរកស៊ីនេះត្រូវប្រើដើមទុនរហូតដល់ខ្ទង់ក្បែរ100,000 ដុល្លារឯណោះព្រោះយើងចង់បានប្រែនដោយខ្លួនឯងហើយតាមដឹងបើនៅថៃវិញយើងទិញរបស់គេពីរោងចក្រដល់ទៅ150,000 ដុល្លារឯណោះទើបគេឲ្យប្រែនមកយើងនៅពេលដែលខ្ញុំនាំចូលផលិតផលនោះមកដល់ស្រុកខ្មែរហើយខ្ញុំនឹងមានកម្មវិធី live ប៉ុន្តែមិនមែនរាល់ថ្ងៃទេគឺតតែមានរបស់ថ្មីទើបខ្ញុំ live យូរីបញ្ជាក់ថាការដែលនាងត្រូវតែប្រញាប់ក្នុងការបង្កើតមុខរបរថ្មីមួយក្រៅពីសិល្បៈនេះព្រោះនាងយល់ថាអាជីពសិល្បៈมันអាចខិតខំឡើយហេតុនេះហើយយើងត្រូវតែមានមុខរបរថ្មីមួយទៀតដើម្បីឲ្យមានលំនឹងប៉ុន្តែនាងយល់ថាមនុស្សម្នាក់ចាប់អាជីពពីរផ្សេងគ្នាគឺมันអាចធ្វើបានល្អដូចគ្នានោះឡើយតារាចម្រៀងសាន់ដេរូបនេះបានបន្ថែមថាដូចដឹងហើយបងប្អូននៅក្នុងសិល្បៈมันទៀងទាត់នោះទេយើងត្រូវតែមានមុខរបរថ្មីតខ្លួនមួយក្រៅពីអាជីពសិល្បៈប៉ុន្តែមនុស្សយើងបើចាប់អាជីពពីរក្នុងពេលតែមួយអញ្ចឹងมันអាចធ្វើឲ្យរលូនទាំងពីរនោះទេគឺត្រូវតែមានបញ្ហាតែខ្ញុំនៅតែបន្តច្រៀងសម្ដែងជាធម្មតាទោះជាមានមុខរបរថ្មីក៏ដោយសម្រាប់ខែភ្លៀងនេះខ្ញុំនៅតែមានការងារសិល្បៈធ្វើដែលអាចចេញច្រៀងក្នុងមួយខែ3ទៅ4កម្មវិធីដែរភាគច្រើនកម្មវិធីនៅចិត្តចិត្តភ្នំពេញនឹងឯងក្រៅពីយូរីតារាដែលងាកមករកស៊ីគ្រឿងខុសសម័យតិចមានដូចជាចនច័ន្ទលក្ខិណាដួងសូរីដាសុកពិសីពេជ្រសភាមូលីកាកំហួរជាដើមដែលពួកគេកាក់កបខ្លាំងរហូតដល់មានតារាខ្លះលែងចង់អើពើជាមួយអាជីពសម្ដែងថែមទៀតផងបាទនេះគឺជារឿងមួយដែលបាទទទួលបានថ្មីថ្មីតាក់ទងអំពីបាទកញ្ញាយូរីដែលជាតារាចម្រៀងនៅក្នុងផលិតកម្ម Sunday ហើយពេលនេះកញ្ញាយូរីក៏បានបោះទុនបាក់ក្បាយ100,000 ដុល្លារដើម្បីនាំចូលគ្រឿងសម្អាងពីប្រទេសកូរ៉េដែលជាមុខរបរថ្មីមួយទៀតក្រៅពីអាជីពសិល្បៈរបស់នាងផងដែរហើយក៏សូមជូនពរឲ្យយូរីបានទទួលជោគជ័យនៅក្នុងការងារនេះផងដែរបាទចឹងសូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអរំពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទដើមឆ្នាំសុនស្រីពេជ្រចេញទៅកាប់លុយនៅអូស្ត្រាលីបាទជាយើងតាមដានទាំងអស់គ្នាគ្រាន់តែចូលដល់ឆ្នាំ2019ភ្លាមតារាចម្រៀងប្រចាំផលិតកម្មថោនសុនស្រីពេជ្របានចេញទៅសម្ដែងនៅឯប្រទេសអូស្ត្រាលីប៉ុន្តែយ៉ាងណាគេមិនប្រកាសថាតារាចម្រៀងរូបនេះចេញទៅសម្ដែងប៉ុន្មានខែឡើយសុនស្រីពេជ្រត្រូវបានគេចាត់ទុកថាជាតារាចម្រៀងដែលមានទីផ្សាររីកទូលាយជាពិសេសនៅក្រៅប្រទេសយ៉ាងណាមិញពេលនេះតារាចម្រៀងរូបនេះកំពុងតែសម្ដែងនៅឯប្រទេសអូស្ត្រាលីទោះបីមិនមែនជាលើកដំបូងតែសុនស្រីពេជ្រនៅតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់ពុកម៉ែបងប្អូនខ្មែរដែលរស់នៅប្រទេសអូស្ត្រាលីមានការបង្ហាត់ថាចេញទៅក្រៅប្រទេសម្ដងម្ដងសុនស្រីពេជ្រកាប់លុយមិនធម្មតានោះទេច
ុងក្រោយនេះសុនសេរីពេជ្រមិនទាន់មានបទចម្រៀងណាដែលលេចធ្លោនៅក្នុងផលិតកម្មថោននោះទេបើក្រឡេកទៅមើលចំណងស្នេហ៍របស់សុនសេរីពេជ្រវិញកាន់តែផ្អែមល្ហែមថ្មីត្បិតមិនទាន់មានការរៀបការក៏ពិតមែនក៏ប៉ុន្តែមានពាក្យប្រឡូយថាអ្នកទាំងពីរបានរួមរស់នៅជាមួយគ្នាដូចជាប្តីប្រពន្ធហើយជារឿយៗសុនសេរីពេជ្រតែងតែសារភាពថាចង់បានកូនប្រឡែងលេងបាទពិតជាមិនធម្មតាមែននៅដើមឆ្នាំ2019នេះបាទអ្នកនាងសុនសេរីពេជ្របានចេញទៅកាប់លុយនៅឯប្រទេសអូស្ត្រាលីហើយក៏សូមជូនពរឲ្យបានអ្នកនាងសុនសេរីពេជ្រទទួលបានជោគជ័យនៅក្នុងមុខរបរការងារក៏ដូចជាអាជីពសិល្បៈផងដែរបាទអញ្ចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអរំពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទគង់ច័ន្ទសូរិយាផ្ដាំផ្ញើទៅបងប្អូនទាំងអស់គ្នាសូមឲ្យមានការប្រុងប្រយ័ត្នកុំឲ្យកើតជំងឺដោយគាត់បាទជាងយើងតាមដានទាំងអស់គ្នាកាលពីប្រមាណឆ្នាំមុនគង់ច័ន្ទសូរិយាគឺជាតារាចម្រៀងនិងសម្ដែងដ៏លេចធ្លោមួយរូបប៉ុន្តែចាប់តាំងពីនាងសម្រេចចិត្តមានគ្រួសារមកនាងបានបោះបង់អាជីពសិល្បៈចោលទាំងស្រុងទើបតែថ្មីៗនេះនាងបានលេចមុខនៅក្នុងពិភពសិល្បៈឡើងវិញប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងពេលនេះគឺថ្មីៗនេះគង់ច័ន្ទសូរិយាបានប្រកាសថានាងមានជំងឺគ្រុនឈាមគង់ច័ន្ទសូរិយាបាននិយាយថាខ្ញុំឈឺធ្ងន់ធ្ងរណាស់គ្រុនឈាមផងគ្រុនផ្ដាសាយផងរលាកបំពង់កផងនិងអាឡែស៊ីផងគង់ច័ន្ទសូរិយាបានសម្រាប់ព្យាបាលអស់ជាច្រើនខែនៅក្នុងមន្ទីរពេទ្យពេលនេះជំងឺរបស់នាងបានធូរស្បើយជាងមុនហើយហើយគ្រូពេទ្យក៏បានអនុញ្ញាតឲ្យចេញទៅផ្ទះផងដែរគង់ច័ន្ទសូរិយាក៏បានផ្ដាំផ្ញើទៅបងប្អូនទាំងអស់គ្នាសូមឲ្យមានការប្រុងប្រយ័ត្នចំពោះជំងឺគ្រុនឈាមពីព្រោះជំងឺនេះមិនមែនកើតឡើងចំពោះតែកុមារនិងក្មេងតូចៗនោះទេជំងឺនេះក៏អាចកើតឡើងចំពោះមនុស្សចាស់ផងដែរប្រៀបដូចជារូបនាងស្រាប់ទៅហើយបើមកមើលពេទ្យមិនទាន់អាចនឹងមានបញ្ហាក៏ថាបានបាទចឹងក្រសួងក្រានរំលឹកក៏ដូចជាជំរាបដល់ពុកម៉ែបងប្អូនសូមមេត្តាប្រុងប្រយ័ត្នអំពីជំងឺគ្រុនឈាមឲ្យមែនទែនបាទលើកម្រិតវាមិនអាចស្រោចស្រង់បាននោះទេចឹងហើយសូមមេត្តាធ្វើការយកចិត្តទុកដាក់អំពីបាទជំងឺមួយនេះឲ្យមែនទែនបាទចឹងក៏សូមចាប់ព័ត៌មានមួយនេះតែត្រឹមនេះហើយកុំភ្លេចចុច Like ចុច Share Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទវីដេអូក្រោយអរគុណសូមជម្រាបលា